សួស្តីអ្នកគ្នាថ្ងៃនេះគឺខ្ញុំទៅកម្មមកប្រាប់អ្នកគ្នាអំពី setting game Free Fire បើសិនអ្នកគ្នាណាចង់សេរីតាមឬមួយក៏ចង់ដឹងពី setting game Free Fire គឺអាចមើលវីដេអូនេះពីដើមដល់ចប់បានតោះយើងចូលទៅ setting អ្នកគ្នាអូខេអ្នកគ្នាយើងចូលដល់ setting តែម្ដងបាទចំពោះ setting នេះអ្នកគ្នាអាចមើលបាន general ខ្ញុំដាក់100ដើម្បីយើងអូសឆ្វេងស្ដាំទៅលើតក្រមនេះវាលះហាលហួរអ្នកគ្នាបាទទូសាប់អ្នកគ្នាមិនក៏ដោយគឺត្រូវដាក់100ដែរអ្នកគ្នាបាទគឺដាក់100ទៅវាលេងលឿនអ្នកគ្នាបើចង់លេលហាបើមិនហើយអត់ចង់លេលហាក៏ដាក់ម៉ានស្រេចអ្នកគ្នាប៉ុន្តែខ្ញុំរីខមអ្នកគ្នាដាក់100ទៅខាងលើហើយ red dot scope គុណ1អ្នកគ្នាត្រូវដាក់ឲ្យច្រើអ្នកគ្នាខ្ញុំដាក់80ដល់ scope វាទូចខ្ញុំយើងត្រូវការដាក់ឲ្យវាច្រើដើម្បីអូសលើអូសក្បាលវាស្រួលហើយ scope គុណ2អ្នកគ្នាត្រូវដាក់70អ្នកគ្នាបាទគឺវាល្មមហើយ70អ្នកគ្នាគឺ intro ដាក់70ហើយ scope 4របស់49វាធំគឺខ្ញុំដាក់ទៅ60ទេខ្ញុំមកដាក់5ជ្រុលពេកទេហើយ snap snap យើងដាក់30បានហើយរបស់ snap គឺវាអស់លះស្រាប់ហើយអញ្ចឹងមិនដាក់30វាល្មមនគ្នាបើដាក់លើសពី30វាអត់គើទេ snap តោះលើចូលដល់ control នគ្នាបាទ control ចំពោះខាងលើគេនេះដែរនគ្នាផាច់ចិត្តដឹងអស់ហើយគ្នាលេង free fire ទាំងគ្នាกด skill ហើយថាលើនេះគឺជាអីគេចំពោះខាងស្ដាំ game bot នេះ full control នគ្នាបាទគឺបាញ់ចាប់មនុស្សទេហើយកណ្ដាលគេនេះគឺយុទ្ធការបាញ់ចាប់មនុស្សមិនតែបើ scope អត់ចាប់ ខាងជួយ gamepad នេះគឺជា setting basic អ្នកនាក់ត្រូវតែដាក់ជុំដល់ទី2គេដាក់ថា left five button អាចំពោះ left five button នេះបើយើងដាក់ all way មានតែវាបើករហូតដល់នេះបាទមានតែថាប៊ុំបាញ់ទី2អ្នកនាក់បាទដល់ពេលយើងដាក់ all way វាចុចបង្ហាញលឺអេក្រង់យើងរហូតប៊ុំបាញ់ទី2តែយើងដាក់ថាខាងស្ដាំចូល when scope អានេះត្រូវតែវាយើងបើក scope បានវាបង្ហាញអាប៊ុំបាញ់មួយទៀតដល់អ្នកនាក់ឃើញអូខេយើងខ្ញុំដាក់ខាងស្ដាំដែរទៅចុចបើក scope បានយើងឃើញប៊ុំបាញ់មួយទៀតហើយតោះមួយទៀតនេះគឺជាដាក់ថា hold fire to scope អានេះគឺសម្រាប់ snap ទេអ្នកគ្នាបាទគឺសម្រាប់ snap នេះគឺយើងបិទនៅពេលដែលយើងបិទទៅវានឹងធ្វើឲ្យយើងបាញ់ទៅអត់បើក scope ទេអ្នកគ្នាបាញ់ទៅចាញ់ក្របធម្មតាតែខ្ញុំ recommend អ្នកគ្នាចុចបើកទៅបាទចុច on វាហើយស្ដាប់ទិយយកមកស្ដាប់មកនៅពេលយើងចុចបាញ់គឺវានឹងត្រូវការបើក scope អ្នកគ្នានៅពេលយើងលេងដៃវានឹងបាញ់តែម្ដងអ្នកគ្នាស្រួលមែនទេអានេះគឺសម្រាប់អ្នកចុចបាញ់ snap គឺបើកអានេះទៅស្រួលបាញ់ចម្លែកលេងលើទូសាប់ចាស់ឡើងចូល setting មួយទៀតមិញឈ្មោះថា quick weapon switch អានេះអ្នកគ្នាបាទគឺសម្រាប់អ្នកគ្នាណាដែលចង់បាញ់លឿនកភ្លើងលឿនអ្នកគ្នាចុច on វាមកបាទចុចបើកទៅតាមខ្ញុំ បងប្អូនអ្នកឃើញខ្ញុំស្រេរមិនស្រេរតាមកហើយទី2នេះក៏ដាក់ថា quick reload អានេះគឺជាការដោបបងបងប្អូនអ្នកអត់ចង់ចុចដោបបងឬរូបក្ពលទេបងប្អូនអាចចុចបើអានេះបានបើវាមកដើម្បីឲ្យវាមានប៊ូតមួយទៀតសម្រាប់ឲ្យយើងចុចដោបបងប្អូន โอเค allowance ចុងក្រុមគេអ្នកគ្នាដែលមានសញ្ញាចូលចប់ខាងមុខនេះបាទខ្ញុំនឹងអានថ្មិចតែនេះអានេះអ្នកគ្នាចង់បើកក៏បានចង់បិទក៏បានចំពោះអានេះនៅពេលយើងបើកវានៅពេលយើងដាក់បងវានឹងចេញសញ្ញានិទាអ្នកគ្នាមើលខាងមុខទាំងរបស់នេះខ្ញុំដាក់រូបភាពអ្នកគ្នាមើលខ្ញុំនឹងអធិប្បាយមកទេនៅពេលយើងបើកដល់ពេលយើងដាក់បងទៅវានឹងចេញជើអីណាអូខេតែក្រុមទៀត free lock អ្នកគ្នាចង់បិទក៏បានបើកក៏បាន free lock នេះគឺខ្ញុំបើកអ្នកគ្នាបាទស្រេចអ្នកគ្នាទេ โอเคបោះចង់ដាក់តែខ្ញុំពេកពេកបើកមកអូខេតោះលុយទៅក្រុងផាត់អានោះគឺ sitting ផ្សេងផ្សេងដែលញោមបានបញ្ឆៃគឺវាធម្មតាទេយើងអត់បាច់ចាក់អារម្មណ៍ទេយើងត្រូវការបញ្ឆៃតែ sitting សំខាន់អូខេអានេះគឺដាក់ថា grand dia slot បាទចំពោះ grand dia slot នេះគឺជាទឹកកនននេះចង់ដាក់8ចេកពីគ្នាក៏បានទឹកកឲ្យនឹងក្របែកបើសិនជាចង់ដាក់ជាមួយគ្នាដាក់ single slot មកក្របែកនោះជប់មួយក៏នននេះតែញោមព្រីខ្ញុំនននេះដាក់វា8ចេកពីគ្នាទៅស្រួលយើងគឺមិនបាក់ចុចដោគ្នាញាយ ហើយមួយទៀតនេះគេដាក់ថា Global Smart True វានេះគឺជាការដាក់តកអូតូអ្នកនេះចុចបတ်មកតាមខ្ញុំមកអូខេមួយទៀតគេអាប់เดតអ្នកនេះបាទគេមានឈ្មោះថា Run Mode រ៉េនម៉ូតនេះមាន3នាក់នាក់នេះបាទគឺយើងទៅកដាក់មួយណាក៏បានបើ classic នេះធម្មតានាក់នេះតើចុចកន្លែងរត់ទៅវារត់ហើយតែខ្ញុំរឹកមែននាក់នេះដាក់អាមីកនេះមកខាងស្ដាប់ដៃផុតដល់ពេលយើងអូសខ្សែសញ្ញារត់ទៅមុខបន្តិចតើវានឹងរត់ឲ្យទៅដល់នាក់នេះអូសសញ្ញាដើរទៅមុខទៅវារត់ហើយអានេះវាជិះ call control អានេះកន្លែងបើកឡាននាក់នេះដាក់បើកដៃមួយក៏បានហើយបើកដៃពីរក៏បានតែសម្រាប់ខ្ញុំខ្ញុំបើកដៃពីរស្រួលអូខេហើយទៅក្រោមគេមួយផុតនាក់នេះបាទសម្រាប់នាក់នេះ how to make អ្នកគ្នាដាក់ venue មកដើម្បីវឈាមសហើយ classic នេះឈាមលឿងអូខេខ្ញុំដាក់ឈាមសអ្នកគ្នាហើយអានេះ visual effect អ្នកគ្នាចង់ដាក់មួយណាក៏បានដែរអានេះអាចមានឈាមទេដាក់ no blood ក្នុងស្ដាំ game plot អាចមានឈាមពេលយើងបាញ់ enemy ទៅវាអាចមានឈាមលូតលើ enemy ទេតែខ្ញុំដាក់ classic វាឈាមលូតលើកំហងមកនេះពេលបាញ់ enemy ទៅបែកឈាមលើកំហងបាកណ្ដាលឈាមលើខ្មៅនេះ Hello setting trong trò chơi <laughs> các bạn ba setting update mới ថ្មី ba នៅខាងក្រោមគេដែលមានឈ្មោះថា teammate nickname បើយើងដាក់មកខាងស្ដាំដៃអ្នកខ្ញុំនឹងឃើញឈ្មោះគ្នាយើងធម្មតាបើមិនយ៉ាងអ្នកខ្ញុំអត់ចង់ឃើញឈ្មោះគ្នាយើងញយញ៉ៃគីឡូមែនណាគេដាក់ឈ្មោះញយញ៉ៃហ្នឹងរបាក់មើលគេយើងដាក់មកខាងឆ្វេងដៃមកវានឹងលាក់ឈ្មោះហើយឃើញតែលេទេអ្នកខ្ញុំនៅលើ map អូខេអានេះគឺជា setting គេ update ឲ្យថ្មីតោះឥឡូវតទៅមកទៀត auto pick up បាញ់ពោទធ្វើ pick up នេះគឺដាក់សេរីខាងស្ដាំទាំងអស់ណាអ្នកខ្ញុំបាទមកធ្វើតាមខ្ញុំមកដាក់ខាងស្ដាំដៃទាំងអស់មកដើម្បីវារ បាទអ្នកទាំងនេះໂຕឯងបាត់សោចុចរើសបាទ setting គឺវាមានបណ្ណៃអ្នកទាំងនេះបាទក្រៅពីនោះគឺ setting ធម្មតាអ្នកទាំងនេះដូចជាសនេះហ่าក្លេនទីនេះគឺជាសនៅពេលដែលយើងបាញ់អេនមីនោះវាលូតសិលេងមែនអត់ពេលយើងបាញ់អេនមីនោះវាមានសិលេងទឹងហើយមួយណាយើងចង់បិទវាចុចបិទវាអស់នៅពេលអ្នកទាំងនេះបាញ់អេនមីនោះវាលើសិលេងរំខានដូចតែអាប់ដេតឡូទេតែខ្ញុំបើវាតោះដើម្បីពេលបាញ់អេនមីនោះវាលុសិលេងបាទតែក្រៅពីនោះ setting គឺវាមានអីថ្មីទេអ្នកទាំងនេះ setting ធម្មតានោះគឺបណ្ណៃអីអ្នក អํานាធម្មតាលើ sit thing game សំខាន់លើទឹកដៃអ្នកនេះបាញ់សហរមូលក៏អត់ទូសាប់លើស្រួលអត់ sit thing គឺវាជួយបានតែមួយផ្នែកទេវាអត់ជួយបាន100%ទេជួយបានតែ50%ឯបណាឯងតែសំខាន់លើទឹកដៃអ្នកនេះហើយនៅទូសាប់អ្នកនេះលើស្រួលអត់